បេះផ្សិតនេះនោះអានេះនេះទឹកដងចង់ចាស់ហើយទុយអូចាស់ហ្នឹងបើវាដោះទីទួយហ្នឹងនោះផ្សិតហីយំផ្សិតផ្ចឹក1គីឡូ5000នេះតើគេទិញជន្ទាទូយហ្នឹងទូយហ្នឹងក្លែងយ៉ាងមិនកាប់មាញ់ហ្នឹងអាទូយក្លែងយ៉ាងមិនកាប់ហ៎នេះអានេះមួយអពកស្នេហ៍មិនកាប់អូដល់លើទៀតនោះទេស្ដងដាក់មកគេស្មារតីដាក់អយបាត់មួយបាត់ជឿមកទៅនេះនេះរកឃើញអត់ចាក់ហើយគ្រឹះអូនេះបាក់ឋានខ្មិចមិនឯណាច្រើនហ៊ឹមតាបាក់ឋានខ្មិចឯណាច្រើនដល់ផ្លិចបាត់ហើយប្រាប់ដាក់ណាអូខេខ្លួនបាត់ទៅជិះត្រេះមួយមិញទៅរឺហើយតានោះនៅទៅណាជិះទៅណាទៅនៅសមួយទៀតនោះយ៉ាមិនឡើងមិនវាស្ដើងពេកវាឡើងទៅហ៎ឥឡូវទៅយឺតអីណាស្ដើងចិត្តយោហីមិនស្ដើងណាលឺនោះនោះអាលឺមិនស្ដើងណានោះអាលឺនោះមកមកវាដោះណែអូនេះនូយ៉ាអាលើបន្តិចនោះល្មមឃើញនៅបងម៉ៃអត់ទេអត់ទៅនោះនេះទៅនេះអត់ទៅຕົងត្រង់នេះគឺនេះសិតតាមយំយំបេះសិតនោះនោះអានោះមិនទួយមិនស្មស្ដាងទេហ្នឹងហើយអត់ដល់មកទៅដល់ទៅណាហឹមដល់ពីនេះភូមិសត្វនេះសត្វសត្វនេះសត្វធ្លាក់នេះសត្វចាស់សត្វចាស់បាយតណើបដុះតាមព្រៃអញ្ចឹងដែរឬក៏ព្រៃយ៉ាងម៉េចព្រៃបោះសម្បត្តិគ្នាយ៉ាងដែរតាមដើមងីដើមអីអញ្ចឹងសម្បូរតាណល្ងៀងបើ
ចូលខែ1ខែ1ខែ2ខែ3ខែ4គឺភាគច្រើនប្រជាពលរដ្ឋគាត់បេះជាចង់បេះផ្សិតទៅក្រំផ្សិតតមីផ្សិតខ្ចឹកបេះបាយតំណើបអូខេដេតែអញ្ចឹងគឺវាកាត់ចូលព្រៃព្រៃព្រៃរបស់របស់អូនោះ2នោះមកចាក់តាមខ្លះនោះនៅចង់អូចាក់វត្តនោះហើយច្រើនហ្នឹងអត់ចេះលើកហ្នឹងនេះទៅគ្រីមគ្រីមទុយមួយនេះដើរព្រៃជាមួយខ្មាThank you.
អីគេណាជឿនេះពងតិចក្តៀបក្តៀបចេញមិនទុននេះបេះហ៎នេះមកតាមទៀតអឺយីទៅវិញតែខាងមួយវាដើររហូតតែវិញដឹងអត់ໄຂ່បងបែនហងប៉ះទេទៅបានតាមិនគុំទេមកប៉ះតានេះមកនេះមកហ៊ឹមទៅនេះអឺសេះទៅសែងកោមគេតរស្អីវែងធំអូនឹងវែងដាក់ណុកទៀតអើមកធំមិនឃើញអូនោះអូលុយចាអូនងនងអូមកបាត់មកពួកឡ້ອຍអឺស្រួលទៅនឹងដាក់ដងអញ្ចឹងបាក់លើងទេអត់ហត់ខខនោះតែពីឌីក្រេតែនឹងបាត់តកក់ឡណាធ្វើដេកតកក់មកទីនេះយ៉ាបាណាពូលធំមកបុកពូលដល់ដើមចង់របើពេញតានឹងក្តៅទឹករករកបាន5គីឡូត្រឹកតាក្តៅជាប់ហ្នឹងខ្ញុំមកខាពេញធំស្អាតបាទតិចតិចទៅតាមតាមទៅវិញតាមពូពូទៅវិញហ្នឹងនេះដល់ SS3 ហ្នឹងនេះខ្មៅ